ម៉ាស់ដីឃើញទេបាទម៉ាស់ដីសម្រាប់អានេះយើងហៅថា ground grounding
Dirty shit to pick up at the dry cleaner. I got a tidy bitch to pick up, I got love Selena. Shady hop up in the whip, but I ain't never seen it. Shady love the way I whip it in a two-seater. ហើយបន្ទាប់មកយើងត្រូវធ្វើឯកសារទីមួយបណ្ឌិតលេខឡាញដែលត្រូវកាត់ឲ្យបានច្បាស់លាស់ទី2បណ្ឌិតមើលពេលវេលានិងរយៈពេលដែលត្រូវកាត់ផ្ដាច់ទី3បណ្ឌិតឃើញថាដាច់ត្រូវតែត្រៀមភ្លើងបី 380មកពីខាងក្រៅឬក៏ម៉ាស៊ីនភ្លើងបំរុងសម្រាប់គុំនៅក្នុងបាទអនុស្ថាននេះយើងទាល់ហើយមួយទៀតយើងត្រូវតាក់ទងជាមួយនឹង NCC ឬក៏ដីពេនឹងអនុស្ថាននេះឬក៏រោងចក្រដែលយើងត្រូវកាត់ផ្ដាច់ឡាញអញ្ចឹងយើ
open ឥឡូវយើងចូលទៅសំណួរទី7របស់យើងឥឡូវយើងតទៅទៀត ឬ 3 គុណជាមួយ 22 គីឡូ គីឡូវ៉ុលបាទអញ្ចឹងតទៅទៀតលេខតម្រូវ flow tape របស់ OLTC ឲ្យត្រូវជាមួយនឹងតង់ស្យុងជាក់ស្ដែងជាប់ DS មានន័យថាយើង DS យើងភ្ជាប់ខ្លោសនិងពិនិត្យថា DS យើងបានជាប់ល្អត្រឹមត្រូវជាប់ទាំង 3 ផាសជាប់ D សង្តើ CB មួយរយដល់5 គីឡូវ៉ុលឬ 230 គីឡូវ៉ុលទុកឲ្យរយៈពេល 10 ទៅ 15 នាទីដើម្បីឲ្យដែកមាញេទិកនៅក្នុងត្រង់ស្វូយើងស្អែកសិនអានឹងចំពោះត្រង់ស្វូដែលយើងបានសាត់ដោ
3 គុណ ជាមួយ 0.4 វិញ នេះ គេ បាទ អញ្ចឹង យើង ចាយ ទៅ យើង បាន 909.353 អំពែ បាទ ដូច្នេះ ES យើង ស្មើ នឹង 909.353 អំពែ ឥឡូវ យើង ត ទៅ មុខ ទៀត បាទ ត ទៅ មុខ ទៀត យើង មាន កម្លាំង 1600 វិញ បាទ សំណួរ ដដែល ទេ គឺ យើង គណនា ចរន្ត 3 ផាស ផ្នែក ចូល ផ្នែក ចេញ ដំណោះ ស្រាយ គឺ យើង គណនា ចរន្ត 3 ផាស ផ្នែក ចូល បាទ ផ្នែក primary បាទ អញ្ចឹង យើង មាន រូប មន្ត ដើម ដដែល តង ស្យង យើង 22 គីឡូ ដដែល តែ ខុស អានុភាព សរុប គឺ 1600 បាទ អញ្ចឹង នាំ ឲ្យ យើង បាន IP ស្មើ S លើ ឬ 3 គុណ UIP អញ្ចឹង នាំ ឲ្យ យើង បាន 1600 KVA នៅ លើ ឬ 3 គុណ 22 បាទ ស្មើ នឹង ចែក មក យើង បាន 41.990 អំពែ អញ្ចឹង យើង អាច សរសេរ បាន ប្រហែល 42 អំពែ អញ្ចឹង ដូច្នេះ ចរន្ត ផ្នែក primary របស់ យើង នេះ គឺ 42 អំពែ បាទ ឥឡូវ យើង រ ចរន្ត 3 ផាស ផ្នែក ចេញ វិញ ម្ដង យើង មាន រូប មន្ត ដើម យើង S ស្មើ ឬ 3 គុណ ជាមួយ UI គុណ ជាមួយ នឹង E អញ្ចឹង តង ស្យង នៅ ផ្នែក របុំ ទី 2 យើង គឺ 0.4 ដដែល តែ អានុភាព យើង 1600 វិញ អញ្ចឹង នាំ ឲ្យ យើង បាន E secondary ស្មើ នឹង S អានុភាព សរុប ចែក ជាមួយ នឹង ឬ 3 គុណ ជាមួយ នឹង តង ស្យង ផ្នែក អញ្ចឹង យើង ឃើញ ចម្លើយ បាទ 2000 បាទ 300 បាទ 2309. បាទ 468 អំពែ អញ្ចឹង ដូច្នេះ E secondary ស្មើ នឹង 2309.468 អំពែ ការ ឆ្លើយ សំណួរ បាទ របស់ គ្រូ សម្រាប់ បងប្អូន អរគ្នា បាទ ដល់ ទី បញ្ចប់ ហើយ ហើយ ចុង ក្រោយ ក៏ សូម អរគុណ ដល់ អ្នក ទាំង អស់ គ្នា ដែល បាន យក ចិត្ត ទុក ដាក់ នៅ ក្នុង ការ សិក្សា រៀន សូត្រ និង តាម ដាន ការ បក ស្រាយ របស់ គ្រូ នេះ អរគុណ ច្រើន ហើយ នឹង ជូន ពរ ពួក យើង បាទ ជោគ ជ័យ នៅ ថ្ងៃ ប្រឡង ចេញ ខាង មុខ ទាំង អស់ គ្នា ណា បាទ កុំភ្លេច ខំ រៀន ទាំង អស់ គ្នា ផង បាយបាយ